OK អញ្ចឹងនាឡិកាដៃដែលនៅលើដៃរបស់ខ្ញុំនេះគឺមានឈ្មោះថា MS GPS Tank Pro បាទដែលវាមានរូបរាងបាទតូចល្មមបាទទំហំអេក្រង់1.43អ៊ីញឬក៏ស្មើថា40 mm បាទអញ្ចឹងនាឡិកាដៃប្រភេទនេះបាទគឺពិបាករកមែនតើបើឆ្នាំ2025នេះបាទទាំងតម្លៃហើយជាមួយនឹងគុណភាពមិនបានខ្ញុំនិយាយអញ្ចឹងពីព្រោះតែបាទម៉ូតនេះវាជា version ចុងក្រោយដែលវាមានប្រព័ន្ធ waterproof យើងហៅថា Lock H7 បាទហើយមាន GPS offline ទៀតហើយបើនិយាយពីតម្លៃគឺសឹងតែមិនគួរឲ្យជឿទេបងប្អូនតម្លៃត្រឹមតែ158ដុល្លារទេហើយការ pre order ជើងទី1បាទជើងទី2ភ្ញៀវក៏ pre order អស់ហើយបាទក៏យកអស់លេងហើយឥឡូវចូលជើងទី3បាទតម្លៃគឺ discount បាទ50%សម្រាប់អ្នកគាត់ធ្វើការ pre order គឺត្រឹមតែ79ដុល្លារប៉ុណ្ណោះហើយអាច custom ឈ្មោះខ្លួនឯងនៅលើ Face Watch នឹងបានទៀតហើយអ្វីដែលពិសេសគឺមានការបាទបន្ថែមជូនជាមួយនឹងបាទកាដូមានកាបូបបាទកីឡាបាទកដុងទឹករក្សាកម្ដៅអាវ official ប្រភេទ marathon ដែលខ្ញុំពាក់នេះបាទហើយខ្សែកញ្ចក់ការពារមួយឈុតទៀតអញ្ចឹងគឺការថែមជូននេះគឺច្រើនមែនទែនអញ្ចឹងអ្នកដែលគាត់ចង់បាននាឡិកាដៃបាទដែលមានភាពមាំធន់តាន់ហើយតម្លៃល្អសឹងតែមិនគួរឲ្យជឿបងប្អូនអ្នកគ្នាអាចជ្រើសរើស model MS GPS Tank Pro version ចុងក្រោយ waterproof Lock H7 នេះបានបាទពីហាង Main Store បងប្អូនអ្នកគ្នាអាចមកធ្វើការតេស្តបាទលោមើលមុននឹងធ្វើការ pre order ក៏បានដែរពីព្រោះថា model តម្លៃប៉ុណ្ណេះគុណភាពប៉ុណ្ណឹងបងប្អូនអ្នកគ្នាខ្ញុំនិយាយថារកអត់បានទេបាទក្រៅពីហាង Main Store អញ្ចឹងបងប្អូនអ្នកគ្នាអាចមកធ្វើការតេស្តដោយផ្ទាល់កុំឲ្យថាខ្ញុំចេះតែនិយាយ OK អញ្ចឹងបើសិនបងប្អូនអ្នកគ្នាចាប់អារម្មណ៍អាចធ្វើការមកតេស្តផ្ទាល់បានដែលមានទីតាំង Main Store ហាង Main Store គឺនៅបាទផ្លូវ182ចន្លោះពី stop ទេពផនបាទមក stop បាទសំណង់12បាទផ្ទះ 318C បងប្អូនអ្នកគ្នាអាចមកធ្វើការបាទតេស្តលោមើលឬក៏បាទតេស្តជាមួយនឹង waterproof របស់វាបានណាបាទអរគុណច្រើនបងប្អូនអ្នកគ្នា Main Store ជំនួយការសុខភាពកីឡានិងស្អាតស៊ីវិល័យ។